ទស្សនានៅចំណងជើងរឿងកំ plaign ដែលសរសេរដោយលោកសមត្ថធីហៅលតាវុយទ័ររឿងកំ plaign មានចំណងជើងរឿងទ្របតក្រូចរីករាយទស្សនាដូចតទៅថាកូនយាយមើលទ្រព្យរបស់អញនៅណាយកមកអស់មកអើយវាបាត់តាទេអញនឹងទៅទៅមានទ្រព្យរបស់នឹងឪអញមើលប្លង់ដីប្លង់អីអញនៅណាខ្លះយកនៅណាប្លង់ដីនៅផ្ទះហ្នឹងឪអើប្រមូលមកអស់មកមានប្រាក់លុយកាក់អញនៅកន្លែងណាយកមកធ្វើអីយកមកអញយកតោបទុកអញដឹងមិនរស់ហើយអោនទៅយកមកកូនតាទៅយកគេអកតាឯងមកគេកអញមិននឹងហាប់នឹងឡាំងយកអស់មកចៅអញងាប់ហើយអើយកូនចេះមើលហើយឪអញអត់កើតអីទេណាឪណាអើយយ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 យបាត់តាទេនេះមើលប្រហែលមើលនេះមាសនេះនេះដៃអញមើលមាសអញមិននេះអើយជួយមកអើយអញមើលអស់សិននេះយបាត់តាវាអើយអើយឯងពេលឯងភ័យភ័យងាប់ទៅឯងនំគ្នាយំមកខ្លាំងខ្លាំងលឿអីចាណាយកប្រាក់អីមិនគិតប្រឹងលេបគិតតែពីរត់តែប្លង់រត់តែមានរត់តែប្រាក់ឯងរត់អីគេទៀតអញរត់ប្លង់ពីរទៀតណាយកឯងលាក់ទុកម៉ែអីប្លង់ពីរទៀតណ៎ណាប្លង់តែយើងមានតែមួយហ្នឹងតើអត់ជាប្លង់ប្លង់គាត់គាត់វិញនេះឲ្យនេះអាប្លង់ចាស់ថ្មីមួយទៀតឲ្យនេះឲ្យនេះហ្នឹងហើយប្លង់ចាស់ពីរទៀតហ្នឹងឲ្យនេះប្លង់រឹងម៉ែបាទចឹងមកក្រាស់ហើយចឹងជួតចូលយកដៃទំចេញទំចេញហើយនេះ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 ស្រែឲ្យឯងនេះណានេះផ្ទះយើងឲ្យតែយើងណាមកអញអោបយកទាំងអស់ហើយអញដាច់ចាល់ទៅអញបាននឹងទៅជាមួយយកតែចាំឲ្យយូរវែងមកឲ្យទុកអញខំរស់ស៊ីណាអញខំតាំងឲ្យឯងយកទៅតាមកើតដែរអីយីយំកើតវិញរបស់អញមិនរបស់គេណាខ្ញុំថាលុយនឹងយកទៅប៉ែតឲ្យទៅប៉ែតឲ្យអីអើទ្របឯទ្របអើអើយតៃអើយអើយមកចៃអើយអើយអើយ
ឪអើឪមិនងអីលេងដល់សិនមកអើលេងសិនទៅអើវីលេងទុកសិនណាតាអើឯងខំប្រឹងទៅដល់ខំខំវិញទៅអើខំវិញទេអូបានហើយធួរអើអញអញផោមនេះឯងពាក់អីខ្សែកពាក់ដល់តង្កទេអើយីតង្ករបស់អញអរេដាក់ក្នុងហាប់ទៅអើវាធួរណាគងអញខំរអញខំរអញយកទៅទាំងអស់ពេលអញស្លាប់ត្រូវទ្រព្យរបស់ទាំងអស់អត់មានចែកអស់ណាទេអញប្រាវហើយអើអញនៅខ្វះស្អីទៀតមើលមើលនេះមើលខ្វះអីទៀតឯងមើលមើលឯងអស់កែអស់កោតយកអស់មកនៅណាសៅឡានអញទៅរកសៅឡានអញមិនអញយកឡានទៅមិនរួចអញលីសៅទៅណាឲ្យឯងដូចពិបាកដល់ឯងគិតតែពីរឿងសុខភាពមិនគិតទេគិតតែពីរឿងលុយរឿងឡានរឿងសៅអើអាប្លង់នៅឯងទុកណាញុំរត់ឃើញទេឲ្យឯងនៅនឹងទាំងអស់តើអើអើលុយនេះឯងមិនមកទៅយកទៅអត់រួចទេណាយកអត់រួចអញសុកចិត្តអោទៅអត់ទេយកធ្វើប៉ុនធ្វើទៀនណាឲ្យចែកចាស់ចាស់ចែកចាស់ចាស់ចរាអីចឹងទៅណាឪអញមិនចែកអញខំរអញមិនចែកឥឡូវចែកទៅដាក់ទៅជួយគន្ធបុផាអីខ្លះទៅជួយណាឲ្យចង់ទៅដើមវាអញមកគួយណក្រៃក្រោអីងឿនគួយអើអើឯងយកទៅតន់មិនកើទេអើអើម៉េចហ្នឹងអើអើឯងធ្វើបន់ធ្វើទៀនធ្វើពហាធ្វើអីទៅដើម្បីបានកសល់ផលបន់ទៅជាតិក្រោយណាអើណាជួយខ្ញុំតើអើជឿទៅគួយបន់ទៅហើយទៅហើយបោកតាអើបោកបោកបោកអើយបោកអូយសេវាបានបដុំទៀតពុកអើយបោកអើយបោកអើយបោកឥឡូវធ្វើម៉េចនេះធ្វើម៉េចឥឡូវចេះទៅយកទៅវត្តចាត់ចែងធ្វើបន់ធ្វើទៀនអូនតោះបងរបស់ទ្របគាត់គាត់មុនដាច់ចោលគាត់អោបឡើងជួបហីចុះឯងយកទៅដុតចោលជាមួយគាត់មិនខាតលុយយកលុយទៅធ្វើអីផ្សេងមិនចាញ់អីហីកើតទេហីឯងកប់មាសកប់អីជាមួយគាត់ហ្នឹងសុខភាពខ្មោចទេហីអឺលើគិតមិនចឹងគិតមិនយើងកប់ទៅគាត់ធ្វើបន់ឲ្យគាត់ទៅសាមញ្ញនឹងទុកធ្វើអីធ្វើអីផ្សេងទៅគូធ្វើបន់តើអើអើអើបើជួយយកលុយមកអើយីអត់នេះឯងខ្វែងជាងអញឲ្យលើកមកឯងកុំស៊ីស្រួលពេកកូនអូយយូយអីលើកលីមើលអូឈួរណាស់អីគួរយុគខ្លៃតែអីដាក់លើស្មាតទៅលើកចុះដាក់លើអីលើអីលើអានេះឡាអបស្មាអឺអូអញជួយកាន់ក៏មកអូយអើយអើយអីបាត់អីទៅចុះខ្ញុំមើលអីអូយទីគាត់ណាអីកាន់ក៏មកប៉ុណ្ណាប៉ុណ្ណីទេបនអើហើយហើយអើយលបឲ្យចូលអញប្រយ័ត្នរត់អូយកណាត់សសហ្នឹងអើយយកទៅបាត់ទៅកសែងហ្នឹងអើយអញភាក់ចង់ងាប់ស្ាប់ហ្មងឯងអញខ្លាចមែនតើឈួតចឹងបងឲ្យខ្ញុំមានអារម្មណ៍តិចតិចមិនជីនេះតិចតិចតែអញសុំដេកកដាលតែខ្ញុំកដាលអត់ទេអត់ទេខ្ញុំអញឈឺជើងរត់មិនរួចទេអត់ទេខ្ញុំកដាលអត់ទេឯងខ្ញុំកដាលវិញបាទអូយបាទអាយដល់ហើយប៉ាច់ដៃចាស់ណាស់ដេកដល់ដល់ហ្នឹងដេកចឹងខ្ញុំអាយដល់ដេកចឹងណាស់ខ្ញុំកដាលអត់ទេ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 នេះខិតទៅទៅឥឡូវបាច់កដាលឥឡូវចេះកុំឲ្យកដាលឡើយដេកបីជ្រុងដេកម៉េចឡាឡាយ៉ាយ៉ាយ៉ាអើឲ្យដាក់ជើងខ្ញុំអាយដេកចេះអីដេកចេះអើដេកត្រង់ដេកត្រង់ដេកត្រង់អើមកឲ្យដាក់ជើងទល់ម៉ែឯងមកអើអើ
អីជ្រុងចេះចាំឯងអញដេចេះមានអាកដាលទេមកលាពួកកាតេអញយ៉ាអរេរេចាំងចាំងធ្វើចេះវិញអើអើអើដាក់ជើងមកចប់អញមកអញឃើញបុកអាម៉ាល់អស់ឡូវខ្ញុំខ្លាចណាស់ឯងយើឯងអើយអើយអើយអូយឯងទៅអូយខ្លាចតើកូនអើយអូយខ្លាចតើខ្លាចគេមកកោះយោហើយខ្លាចវាខូចលុយខូចកាក់អស់ខ្ញុំថាទុកនឹងទុកឲ្យឯងធ្វើបន់ធ្វើទៀនអីចឹងទុកវាដល់ឯងទេឯងចង់គេមកវិញកម្លាំងអញមែនអត់ទេឯងមិនខំរកស៊ីយកទ្រព្យអញទៅផងអត់ទេកណាថាចាំអើកណាគឺពុកកូនខ្ញុំថាកូនថាចាំមើលតាបាន7ថ្ងៃពុកថាយកបច្ច័យនឹងទៅប្រគេនឲ្យកូនតាក់ស៊ីឲ្យវេឲ្យឯងធ្វើយ៉ាងណាយកលុយកាក់អញបានបាទយកមកដល់អញទេឯងនឹងនឹងវាហើយរកអាចារ្យរកណាឲ្យយកវាអញបានអើយឪទៅឥឡូវទ្រព្យសម្បត្តិឪយកទាំងអស់ឪប្រាប់ខ្ញុំមួយម៉ាត់មកសាយកន្ទុយលេខចេញបានអញដឹងអាចារ្យយកលុយខ្លួនឯងហើយអើឡើងអាឡបគិតមិញនេះអត់ទេឯងហើយទុកលុយគាត់កើតខ្ញុំអត់ទុកទេតែទៅរកអាចារ្យខ្ញុំទៅរកអាចារ្យវិញគាត់មកមកកូនមកអ
ដេញតាត់បើហ៊ានដល់ចូលឋានៈដល់បើកមាត់ប្រយ័ត្នតាដេញតាត់ប្រយ័ត្នខ្មាស់គេពូកឹតបងពគឺប្អូនពគួនពុទ្ធីពុថាពុថែពុធូននាំគ្នាលក់តគូននៅផ្សារប៉េសេរួចហើយសារ៉េនឹងដុំតឡោបាយចេញចូលលឺស្រ័យថាបាយបាយមែនអស់ហើយណាអស់អត់តាស្លេកអាយុខ្លីយ៉ាងតំម៉ៃអាយុតិចតាគ្រឿនមិនដឹងយ៉ាងម៉េចសម្រស់ហ្វោះហ្វិចអាយុយឺនយូរតាស្លេកអន់មួយទៀតតំម៉ៃថោកទៀតតាគ្រឿនខ្លីធ្នូជូប្រូវៃសូជូអូដំណឹងឃើញមិនហ្នឹងតានេះលើកខ្លួនឯងឡើងឲ្យតដែតមានណាលើករួចលើកខ្លួនឯងអើយចឹងបានថាយើងចាស់ចាស់ហើយមិនទៀតហើយចង់ងល់តាពីនេះឯងតាមួយសក់វែងតាមួយនេះសក់តិចអត់យល់មនុស្សចំណាស់គ្នារស់នៅភូមិជាមួយគ្នាទៅវត្តទៅវត្តធ្វើអាចារ្យជាមួយគ្នាអានោះតាក្បាលឬស្អិតស្អិតតានេះក្បាលឬអលងអលងជួនកាវិស៊ីជាតិគីមីខុសនេះនិយាយចង់សួរតើឯងជប់ជម្រាបជូនបងប្អូនមួយប្រយ័ត្នប្រយែងកូនចៅទូចទូចព្រោះអីឥឡូវជំងឺកូនឈាមវារាតត្បាតសម្បើមអញ្ចឹងមានឈឺមានស្លាប់មានថាដេកពេទ្យក៏ច្រើនដែរអញ្ចឹងជាស្រ័យមែនបងប្អូនណាមើលថែកូនចៅទូចទូចពិសេសបងប្អូនតំបន់ស្រុកស្រែចំការខែនឹងខែភ្លៀងរដូវវស្សាអញ្ចឹងវាមានមូសខាំចង់ថែសារកូនចៅតែប្រយ៉ែងនិយាយទៅយើងឲ្យគាត់ចម្រើនក្នុងមុងដេកក្នុងមុងរត់លេងក្នុងមុងហូបបាយក្នុងមុងនិយាយទៅរៀនក្នុងមុងលើកសាលាដាក់ក្នុងមុងហ្មងអូប្រសេះទុកទឹកក្នុងមុងអមើអមណាអឺវាសួរអត់តាជិញជិញអមជិញកុយជិញកុយអមជិញកុយមួយហ៎តាវាសួរមួយបាទអត់មានដុល្លារមែនតែនទេហើយចាមែនតែនដុល្លារមែនតែនណាបាទបាទត្រូវរបស់ឲ្យខ្ញុំល្អមើលណែកាត់ខ្នេះសិនមកនេះត្រូវសម្បត្តិឪពុកខ្ញុំហើយគាត់បានស្លាប់ទៅហើយហើយខ្ញុំថាទុកឲ្យគាត់គាត់ថាមិនព្រមគាត់មកបញ្យល់សពខ្ញុំពីប្លង់បាទហើយទាំងប្លង់ផ្ទះទាំងលុយប្រមាណលានដុល្លារហ្នឹងឲ្យឥឡូវខ្ញុំថាមានថាក្មួយចង់វេរបស់ទាំងនេះទៅដល់ក្មួយឪពុកក្មួយដែលស្លាប់ទៅឋានរួមមែនទេបាទគាត់ម្លងខ្ញុំរហូតមកទៀលុយកាក់គាត់ប្លង់ផ្ទះគាត់នឹងហើយអ្វីដែលគាត់ចង់បានព្រលឹងគាត់វល់វល់ទាល់ដាក់គាត់ប៉ុន្តែទន្ទឹងនឹងការជូនរបស់ទាំងនេះទៅឲ្យគាត់ធ្វើមិនតាឆ្លងកាត់វិការរត់ការច្រើនកលក្ខយល់ទេរត់ការទៅណាខ្មោចទឹកខ្មោចបុដីអ្នកតាមថាស្រុកតាមរីកគង់វាគង់វាទ្វានរក់ទៀតទៅដល់ជុំរាជនិយាយទៅមករត់ការមកកំភ្លែហ្នឹងអស់5លាន5លាន5លានណា5លានខ្មួយអាចារ្យទាំងអស់ហ្មងណាស្រ័យ5លាន5លានបើតាតាយក5លានប្រាំលៀនតែច្រើនពីទេមក5លៀនខ្ញុំវិញខ្ញុំយកតែ4លៀនទេអេបើយកតានេះយកខ្ញុំទៅ3លៀននេះអូតានេះហ្មងកាលាដេញថ្លៃតម្លាក់ថោកអាចារ្យខ្លួនឯងមិនអីឡើយតែឯងយក3លៀនខ្ញុំទៅ2លៀនអាយ៉ា2លៀនខ្ញុំរត់មកផងអេបើយក2លៀនខ្ញុំយកតែ1លៀនណាខ្ញុំយកខ្ញុំទៅ5សែនណាអូយ៉ាតា5សែននេះសួយសួយស្រាលតែធ្វើការដេញថ្លៃចុះថោកទៅដេញថ្លៃឡើងលើឥឡូវតែខ្ញុំបាន5សែន5សែនអូថោកទៀតម្លេះអាចារ្យចង់បានលុយគេដេញចុះថោកអាចារ្យខ្លួនឯង5 100,000 អឺ5 100,000តិចទៀតសល់2តិចទៀតសល់2ហើយយកតែ100,000ទេហ៎នេះបើយកតានេះ100,000យកខ្ញុំមើលម៉ានតា90,000 90,000 90,000គូម៉ាស់ម្លេះតាឥឡូវខ្ញុំរត់ការមិនប្រំឋានរត់ការដល់ប្អិនចា60,000 60,000ណា60,000អានេះ
50,000 ណាបងតែម៉េច50,000ខាតដើមហ្នឹងតើណាអើបើថានេះ50,000 6ឥឡូវបើពីណាហ៊ានត្រឹម50,000ណា50,000ម្ដងខ្ញុំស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 ុំ50,000 2ដង30,000អូ30,000គេដាស់50,000ហ្នឹងឥឡូវខ្ញុំជូន50,000ណាអូ5បាទ50,000ធ្វើ3អ្នកមកការនេះឲ្យដល់ឪពុកខ្ញុំណាអឺមួយបាទបើទៅគាត់នៅខ្ញុំទៅទុកដល់ខ្ញុំនៅអត់សុខទេមកស្រស់ស្រស់ទាំងរងឪពុកខ្ញុំអីមកលុយមករូបខ្ញុំលុយលុយដៃអើឥឡូវចេះបើយើងយកទាំងលុយចឹងអត់ដល់គាត់ទេបាទខ្ញុំឯងយកលុយយកលុយយកមាសយកប្រាក់យកទាំងអស់នេះយកចែកទៀនដល់ចាស់ដល់ទុំណាហើយក្មេងៗដែលគាត់ពិបាកក្រីក្រកុមារកំព្រាទិញសម្ភារឲ្យគាត់ប្រើប្រាំងការសិក្សាបានបុណ្យបានកុសលខ្ញុំប្រាប់គាត់គាត់ជឿកសាងពហិកសាងគាត់ឆ្លាតលោកឲ្យបានបុណ្យកសាងនៅស្នល់ចាំរងផ្ទះតាហើយនឹងបានដល់គាត់ហើយទៅយកទៅឲ្យធ្វើចឹងបានហើយបានសាធុសាធុបាទខ្ញុំទៅធ្វើតាមតាណាអើសុំលេខមួយមិនឲ្យអើមែនដល់ភ្លាមហ្នឹងណាអាហ្នឹងសុំលេខមួយមិនឲ្យអើខ្ញុំតេរោអឺអត់អត់ដល់ភ្លាមភ្លាមទេតាតេទៅរកអើឯងទៅអូមកមកអូនឡើងមកតែដើមអូនមួយទៀតនោះមកអូនអូយអូនហើយបងសប្បាយចិត្តណាស់ងាប់មកបានជួបមកឯងសំណាងខ្ញុំហ្នឹងបានជួបប្រុសសង្ហាបានអូនអូនយកចិត្តទុកដាក់អើយហើយអូននេះមិនខ្មោចគេមកគ្មានមានខ្មោចណាសង្ហាស្មើនឹងមកឯងមកថាមយមរក់ថាមយមរក់អ្ហ្មិចថាប្រែអាបានខ្មោចណែពួកយើងទុកបីស្លាប់ជាខ្មោចក៏យើងនៅស្អាតបាត់ឯអូនណាអរិយដឹងយ៉ាងម៉េចនេះស័យរបស់ពួកយើងណែថ្ងៃមកពីជួបធ្វើបន់មែនទេបងតែអូនដាក់ទៀនមើលអូនហ្នឹងដូចធំវាចមាត់វាមិនហ្នឹងអានឹងដូចអន់ចិត្តអន់ថ្លើមបងមកនិយាយការនៅរស់មកខ្ញុំនិយាយទៅការនៅរស់វាសំនឹងដោះថ្មិញតលដល់ងាប់ហើយវាដោះថ្មិញតលរងាប់អីទៀតមកដល់ឋានហ្នឹងវាចមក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 បើយើងនៅរស់យើងធ្វើបន់ឲ្យបានច្រើនទៅយើងកាត់ងាប់ទៅជាខ្មៅក៏យើងបានកន្លែងល្អដែរមែនទេនៅបើជួបគ្នាដែរអូយសូមអូយកាយលោកកាយអូយពីណាគេលោកកាយក៏អក្រក់អក្រក់ដែរអូនអូនងឹមបងអាក្រុងអូយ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 តាហ្នឹងនៅរស់គ្មានត្រូវប្រាទេខ្ញុំងាប់ថ្ងៃនេះគឺងាប់មកតាមបាយគាត់តងាប់ទៀតតាអានេះកុំច្រើនទៀតអាចលេងងាប់ទេតសងសឹកអីសបាយតាគេងាប់មកវាយគេតាណាត់គាត់តាតាតែអូយបើនាងឯណាត់ខ្ញុំយកខ្ញុំទៅនៅជាមួយផងតាមិនតែឯងធំខ្លាំងមានគួរហើយតាមិនតែឯងធំខ្លាំងស្អុយម៉េមកពួកខ្ញុំមកខ្មោចមកតែពួកខ្ញុំល្អល្អហើយក្អោបអូមែនមានឆ្ងល់ពួកខ្ញុំហ៎មិនបាននាំគ្នាក្អោបក្អោបមកដោយសារអីដូចខ្ញុំឯងចង់ម៉ែមកចិត្តពួកខ្ញុំស្អុយហ្នឹងខ្ញុំអាចមានឆ្ងល់ពួកខ្ញុំទាំងអស់នេះហេតុអីបានស្អាតបាតអីហើយខ្ញុំមានអ្នកចោមរួមស្រឡាញ់ដោយសារកាលដែលខ្ញុំនៅឋានកណ្ដាលខ្ញុំនៅជាមនុស្សខ្ញុំមានលុយមានកាក់ពួកខ្ញុំធ្វើបុណ្យធ្វើទានធ្វើបុណ្យដាក់ទានដល់អ្នកនឹងហើយអ្នកអត់អ្នកឃ្លានចាដូចខ្ញុំឯងចិត្តអាក្រក់ណាហើយស្លាប់មកចង់បានទ្រព្យធនគេកំណាញ់កដោបបានតែឥឡូវអំឯងមើលឃើញឥឡូវទីបំផុតមកដល់ឋានរុះហើយអំឯងនៅតែចឹងដដែលនៅជាមនុស្ស
្មានអ្នកស្រឡាញ់ងាប់ទៅនៅមានខ្ញុំមកតាមរោរឿងដល់ថាឃើញដល់ដល់ថានឹងបែរឃើញខ្ញុំត្រឡប់ទៅវិញខ្ញុំធ្វើបន់ម្ដងទៀតហួពេលហើយអ៊ំអានឹងវាហួហើយតំបីតាមនុស្សឋានលើគេសបាយមកដល់ថាចឹងត្រួតកំណត់សបាយបាទយត់បាទយកមកបានទេអត់មាននេះទេខ្ញុំចាប់គាត់យកទៅឲ្យប៉លីសធ្វើខ្សោបចៃអុយបងប្អូនចៃគ្នាទៅចឹងត្រួតខ្ញុំបាទចឹងមកថាបងប្អូនមនុស្សយើងកាលណានៅជាមនុស្សយើងធ្វើបន់ធ្វើល្អទៅសាងល្អដល់សំបីទៅជាខ្មោចក៏នៅតែល្អដែរបាទសូមអធិស្ឋានរឿងកម្លេះចប់តែនេះរកកម្លេះគុណសម្រាប់ទូបតាខន្តេពីទូដល់ក្រុមកម្លាំងបាទសូមអរគុណសូមគោរពលាបាទអរគុណច្រើនសម្រាប់វត្តមានរបស់ក្រុមកម្លាំង CBA ដែលបានបង្ហាញនៅសាច់រឿងនៅក្នុងបាទកម្មវិធីនៃការប្រគំមន្ត្រីភិជ្ជៈពេលកម្លាំងបាកាសពេលវេលានៃការប្រគំមន្ត្រីរបស់យើងបានឈានចូលមកដល់ទីបញ្ចប់ជួបគ្នានៅសប្តាហ៍ក្រោយតាមពេលវេលានឹងមកដែរយើងខ្ញុំទាំងអស់គ្នាសូមអរគុណសូមគោរពលារាត្រីសួស្តី